ការណែនាំ5យ៉ាងក្នុងការថែទាំរថយន្តប្រភេទ Hybrid រថយន្តប្រភេទ Hybrid គឺជារថយន្តដែលពេញនិយមមួយនៅក្នុងប្រទេសកម្ពុជាយើងហើយវាក៏ជារថយន្តដែលសន្សំសំចៃប្រេងបានមួយផ្នែកធំផងដែរយើងអាចហៅវាបានថាជារថយន្តកូនកាត់ដែលវាប្រើប្រាស់ថាមពលប្រេងឥន្ធនៈនិងថាមពលអគ្គិសនីរួមបញ្ចូលគ្នាជាធម្មតានៅលើផ្លូវលាតវាស៊ីកម្រិតប្រេងចន្លោះ5ទៅ6លីត្រក្នុង100គីឡូឬក៏តិចជាងនេះអាស្រ័យទៅតាមការបើកបររបស់អ្នកជាពិសេសវាជួយសន្សំសំចៃសាំងនៅពេលដែលបើកបរយឺតឬក៏ក្នុងស្ថានភាពផ្លូវកំពុងស្ទះចរាចរណ៍ដោយប្តូរប្រើអគ្គិសនីជំនួសប្រេងសាំងខាងក្រោមនេះគឺជាគន្លឹះមួយចំនួនក្នុងការថែទាំរថយន្តប្រភេទ Hybrid 1. ត្រួតពិនិត្យសម្បកកង់រឿងដំបូងដែលអ្នកត្រូវយកចិត្តទុកដាក់នៅពេលដែលអ្នកថែទាំរថយន្ត Hybrid របស់អ្នកគឺការថែទាំសម្បកកង់ឲ្យបានត្រឹមត្រូវបើទោះបីជាអ្នកកំពុងតែបើកបររថយន្ត Hybrid ស៊េរីចុងក្រោយបង្អស់ដែលស៊ីប្រេងតិចក៏ដោយនៅពេលដែលអ្នកមានសម្បកកង់មានសម្ពាធមិនគ្រប់គ្រាន់ឬក៏ធូរពេកវានឹងធ្វើឲ្យដំណើរការរបស់ម៉ាស៊ីនរថយន្តមិនសូវបានល្អព្រោះវាអាចធ្វើឲ្យម៉ាស៊ីនប្រឹងទាញដោយសារសម្ពាធកង់ធូរពេកការថែទាំសម្បកកង់មិនបានល្អអាចធ្វើឲ្យមានបញ្ហាជាមួយនឹងរថយន្តរបស់អ្នកនៅពេលដែលកំពុងធ្វើដំណើរ 2. ការថែទាំម៉ាស៊ីនឲ្យបានទៀងទាត់ដោយសារម៉ាស៊ីនរបស់រថយន្ត Hybrid នេះត្រូវបានអូសទាញដោយថាមពលអគ្គិសនីនិងប្រេងឥន្ធនៈការត្រួតពិនិត្យថែទាំរថយន្តប្រភេទមួយចំនួនផ្សេងទៀតក៏អនុវត្តចំពោះប្រភេទ Hybrid ផងដែរវារួមបញ្ចូលទាំងការត្រួតពិនិត្យប្រេងម៉ាស៊ីនព្រោះរថយន្ត Hybrid អាចដំណើរការទាំងឥន្ធនៈនិងអគ្គិសនីអ្នកគួរតែធ្វើការផ្លាស់ប្ដូរប្រេងម៉ាស៊ីនតាមការកំណត់រៀងរាល់ពេលដែលបើកបររយៈចម្ងាយចន្លោះពី 8,000 ទៅ 18,000 គីឡូម៉ែត្រអាស្រ័យទៅតាមម៉ាកម៉ូដែលប្រេងម៉ាស៊ីនរថយន្តដែលអ្នកប្រើប្រាស់ 3. ស្វែងយល់ពីអាគុយវាគឺជាធាតុមួយនៅផ្នែកខាងលើនៃការថែទាំរថយន្ត Hybrid គឺជាអាគុយរថយន្តទាំងនេះដំណើរការដោយថាមពលអគ្គិសនីហើយអ្វីដែលចាំបាច់នោះគឺការថែរក្សាអាគុយរថយន្ត Hybrid ត្រូវការថែទាំបន្ថែមជាពិសេសនៅពេលអាកាសធាតុត្រជាក់ដូចនេះត្រូវប្រាកដថាអន់កម្ដៅម៉ាស៊ីនវាមុនពេលបើកបរកុំទុកឲ្យអាគុយអស់ថាមពលទាំងស្រុងព្រោះវានឹងត្រជាក់នឹងធ្វើឲ្យបន្ទះអាគុយមួយឆាប់ខូចម្យ៉ាងទៀតនៅពេលដែលបន្ទះអាគុយណាមួយរបស់ Hybrid មានបញ្ហាអ្នកគួរតែទៅកន្លែងជួសជុលផ្លាស់ប្ដូរវាចេញដោយប្រាប់ជាងឲ្យធ្វើការជ្រើសរើសបន្ទះអាគុយដែលមានឆ្នាំខ្ពស់ជាជាងប្ដូរអាគុយស៊េរីឆ្នាំទាបហើយឆាប់ខូចវិញឧទាហរណ៍អ្នកប្រើប្រាស់រថយន្តព្រុសស៊េរីឆ្នាំ2005ទៅ2006អ្នកអាចប្ដូរយកបន្ទះអាគុយរបស់ព្រុសស៊េរីឆ្នាំ2010និង2012សម្រាប់អ្នកមានជីវភាពសមរម្យអាចប្ដូរបន្ទះអាគុយចោលទាំងអស់ជៀសវាងវាខូចតគ្នានិងអស់ថ្លៃឈ្នួលជាងច្រើនដំណាក់ប្រសិនបន្ទះអាគុយចេះតែមានបញ្ហាឬខូចច្រើនបន្ទះ 4. ជៀសវាងបើកបរចូលកន្លែងដែលមានទឹកលិចតំបន់ខ្លះយើងមិនបានដឹងទេថាមានទឹកលិចឬក៏អត់ទេជាពិសេសក្នុងរដូវភ្លៀងប្រសិនបើនៅតាមផ្លូវមានទឹកលិចជ្រៅយល់ល្អអ្នកគួរតែត្រឡប់ក្រោយឬរកផ្លូវវាងផ្សេងជាជាងទៅធ្វើឲ្យម៉ាស៊ីនរថយន្តរលត់ប៉ុន្តែប្រសិនបើជិះមិនបានទេអ្នកគួរតែបើកបរនៅលើផ្លូវកណ្ដាលឬលើទ្រូងផ្លូវដែលមានទឹកលិចតិចឬឲ្យឡានផ្សេងជិះទៅមុនដើម្បីឲ្យដឹងពីកម្ពស់ទឹកនៅខាងមុខជៀសវាងវាស្រូបចូលក្នុងម៉ាស៊ីនដែលធ្វើឲ្យខូចកាន់តែច្រើន 5. ការថែទាំឲ្យបានទៀងទាត់ការថែទាំទៀងទាត់គឺមានប្រសិទ្ធភាពក្នុងការពន្យារអាយុកាលជីវិតរបស់ម៉ាស៊ីននិងអាគុយរថយន្ត Hybrid របស់អ្នកដោយត្រូវធ្វើតាមការវិភាគថែទាំរថយន្តរបស់អ្នកឲ្យបានជាប្រចាំដើម្បីទទួលបាននូវការថែទាំរថយន្ត Hybrid របស់អ្នកឲ្យបានល្អបំផុត